សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកមន្ទបុស្សវត្តចੰងហើយក្នុងវីដេអូនេះដែរយើងនិយាយអំពីប្រទេសជប៉ុនសម្រាប់ធប់ពីថ្ងៃនេះដែរគឺយើងនិយាយអំពីប្រល តាមការសិក្សាដំណការច្រើចិរិររបស់ខ្ញុំដែរនៅក្នុងប្រទេសជប៉ុនមានតំបន់មួយចំនួនដែលមានលក្ខណៈថាឆ្លាក់ប្រើរចរើនហើយក៏គេចាត់ទុកថាជាតំបន់ដែលឆ្លាក់ប្រើរខ្លាំងជាងគេបំផុតនៅក្នុងពិភពលោកក្នុងនោះមានដូចជា Toyama Hokkaido Aomori Niigata alien akita មិនមែនថាតំបន់ទាំង5នេះដែលថ្កប្រើនៅក្នុងប្រទេសជប៉ុនទេវាមានតំបន់ច្រើនទៀតប៉ុន្តែគ្រាន់តែតំបន់ទាំង5នេះដែលវាលក្ខណៈថាវាកម្រិតនៅការថ្កប្រើវិញវាច្រើនហើយជាកន្លែងដែលពួកភៀវទេចរដែលចូលចិត្តពួកគាត់ចូលចិត្តតលែងផងដែរអចំពោះរដូវរងាហ្នឹងគេនៅប្រទេសជប៉ុនហ្នឹងវាចាប់ដើមពីខែ12 ខែ1និងខែ2វារយៈពេល3ខែប៉ុន្តែចំពោះឱកាសធ្លាក់ព្រើហ្នឹងវាពេលខ្លះវាតាមតំបន់ដែរវាតាមតំបន់ដូចជាតំបន់នេះអូខេឧទាហរណ៍ឆ្នាំនេះវាចាប់តាមពីខែ11រហូតដល់ចុងខែ3ឬក៏ប្រាកដាខែ3ហើយវាប្រែប្រួលឱកាសធ្លាក់តាមឆ្នាំនិងតាមតំបន់ផងដែរវាមិនថាវាដូចគ្នាទាំងអស់ទេប្រទេសជប៉ុនវាធំហើយតំបន់ខ្លះវាធ្លាក់ព្រើតំបន់ខ្លះវាមិនទាន់ធ្លាក់ព្រើវាខុសគ្នាបែបហ្នឹងហើយ ហ្នឹងហើយកន្លែងដែលខ្ញុំឃើញប្រើមុនដំបូងគេអត់ពេលដល់ជប៉ុនហ្នឹងគឺនៅទីក្រុងសាបរ៉ូនៅហុកកៃដូដំបូងឡើយខ្ញុំទៅដល់ប៉បមានរំថាសុខាយចិត្តដូចលក្ខណៈដូចឋានសួគ៌ណាប្រុសមើលខ្ញុំជិះអឺមើលពីលើមកឃើញសិទ្ធិកសទាំងអស់ហ្វមតែអាគីស្អីស្អីដាំជឿក៏ឃើញលក្ខណៈសិទ្ធិកសស្អីតែតាមផ្លូវបន្ទាប់ទៅដល់ពលានហើយខ្ញុំជិះឡើងឡើងក្រុងទៅដល់ស្ថានាគមខ្ញុំតាប្រើទាំងអស់មានរំថាសុខាយចិត្តហើយបន្ទាប់ទៅដល់ស្ថានាគមហើយខ្ញុំខ្ញុំ ដ aléng ជុំវិញនឹងហើយថតធូថតអីមិនដឹងថាសុខាយចិត្តព្រោះនេះជាលើកតំបងបាទខ្ញុំតែឃើញប្រើនឹងទៅហើយពេលហ្នឹងក៏ខ្ញុំយកអាអត់ទេខ្ញុំខ្ញុំញ៉ាំប្រើនឹងខ្ញុំសាកមើលរួចជិះវាមិនមកដែរវាដូចតកកឈូសវាអញ្ចឹងវាលក្ខណៈគ្រាប់ឡានហើយវាមកហើយយ៉ាងបែអាប្រើប្រើប្រើធ្លាក់មកវាលក្ខណៈគ្រាប់ទូទូហើយវាពុះធ្លាក់លើដៃអញ្ចឹងវាតាមម៉ានសេកង់វារលែកទៅវិញហើយ ហើយងងនៅមកកឡៃមួយទៀតដែលខ្ញុំបានទៅដែរវាលក្ខណៈជាកឡៃនបនដែរលបីជាងគេនៅមែនលបីជាងគេលបីលបីគួសសម្បដែរនៅក្នុងស្រុកជប៉ុនគឺនៅខ្សាក់សឺនៅកូម៉ាជាលក្ខណៈ Hot Spring ដែលលបីវាវីនៅលើភ្នំហ្មងវាមានលក្ខណៈ Hot Spring ផងហើយវាតទៅអាពេលរដូវរងាក៏វាធ្លាក់ អរប្រមតាវាលក្ខណៈថាស្អាតពូនៅលើ릉លើភ្នំ릉វាមានអប្រាសាទប្រាសាទឈើច្រើនប្រាសាទឈើពេលវាធ្លាក់ប្រើពីលើមកមានរំថាអូទេសភាពវាស្អាតមែនហើយវាច្រើននៅកន្លែងហ្នឹងភ្ន يو បតេក៏ច្រើនភ្ន يو ជន់ចិត្តជប៉ុនក៏ច្រើនពូកន្លែងហ្នឹងខោស្ព្រីងផងហើយនឹងមានធ្លាក់ប្រើផងខ្ញុំទៅក្នុងទេសភាពនៅកន្លែងលើភ្នំ릉វាលក្ខណៈថាសបាយចិត្តហងសបាយចិត្តពូខ្ញុំដបងដបងអញ្ចឹងហើយម្យ៉ាងខ្ញុំ ដែលឃើញអាប្រឹងហ្នឹងវាធ្លាក់នៅលើប្រាសាទគេអញ្ចឹងហើយពុយទៅសាបូរ៉ូហ្នឹងវាទីក្រុងវាមានប្រាសាទតិចទេវាថាមកាគាអាគាឬក៏តាមហាងហាងអីតែវាមានប្រាសាទទេវានៅទីក្រុងពណ៌នេះលក្ខណៈនៅនៅលើភ្នំវាមានប្រាសាទផងមានអឺវំទិសភិបវាស្អាតមែនតើមកហ្នឹងហើយខ្ញុំមានរឿងនិយាយមកជຸດដូចជាលក្ខណៈថា ៤00ជែករយនៅនឹងហ្នឹងហ្មងចង់លក្ខណៈថាណានេះអឺលេមបានមកចូលខ្មែរពុបពេនឹងអាស្ថាគារនៅអាខ្សាក់សឿនឹងលក្ខណៈអឺបន្ទប់ទៅបែបបុរាណជប៉ុនវាលក្ខណៈឈើហើយនៅនឹងវាតិចទៀតនៅលើភ្នំហើយពេលយប់នឹងដូចលក្ខណៈដក10ជើងដក10ជើងហើយខ្ញុំពាក់ខោខ្លៃខោខ្លៃដេកយប់ហើយទ្វារគេមានពីរតែខ្ញុំបើកទ្វារទាំងអស់ហើយមិនសិនកម្ដៅគឺមានតែខ្ញុំអត់បើកទេ សុកចិត្តเด็กខោខ្លៃដោដកខ្លាំងពើខ្ញុំដកហាមដកតងគ្នាទេខ្ញុំព្រឹងដូចចង់កៀងបែកដងអញ្ចឹងខ្ញុំខ្ញុំខំព្រឹងព្រឹងស្រែកហៅមេខ្ញុំជួយខ្ញុំផងជួយខ្ញុំផងនិយាយជប៉ុនឲ្យគាត់មកជួយគាត់ប្រើស្អីគេគាត់មកបើកទ្វារឲ្យគាត់មកបិទទ្វារគ្រប់បន្លែងឲ្យបើមិនសិនខ្ញុំដឹងថាអឺអ្នកឯងហ្នឹងមានស្រុកខ្មែរក្តៅណាអ្នកឯងដេកពាក់ខោខ្លៃបានតែនេះស្រុកជប៉ុនណាគាត់និយាយថាអឺហេញហ្នឹងមកជួយតាំងខ្ញុំអីចេះរយឲ្យបានតែស្រុកខ្មែរ លក្ខណៈថាអឺដល់កលពេលនឹងលក្ខណៈថាសบายជ្រុលពេកមកចូលចិត្តជាជាដល់พลิកកថានៅក្នុងចិត្តជាផងមែននោមឬអើបើតាមការខ្ញុំមើលតាម YouTube ហើយនឹងការខ្ញុំសើតាមអ៊ីនធឺណិតហ្នឹងមានថាតំបន់ខ្លះហ្នឹងវាអាចមានការឃ្លាក់ព្រើខ្លាំងរហូតដល់4ទៅ5ម៉ែតហុនតូវ ُو វាខ្ពស់ដែរអញ្ចឹងមកថា អឺតំបន់ហ្នឹងវាលក្ខណៈផលវិបាកច្រើនណាស់ទៅប្រជាជនដែលដ៣រួដែលរស់នៅក្នុងតំបន់ហ្នឹងហើយខ្ញុំក៏ចង់ដឹងថាប្រជាជនហ្នឹងនៅក្នុងតំបន់ហ្នឹងគេអាចធ្វើមិនដើម្បីរោគវិធិសាសមិនដើម្បីឈូសអាតកោហ្នឹងបိုးវិតកោវាឡើងដល់4ទៅ5ម៉ែអញ្ចឹងពួកខ្ញុំមានឱកាសលើកក្រោយហ្នឹងខ្ញុំចង់ដឹង ចង់ទៅមើលអាស្ថានភាពគេដែលពេគេអាគេឈូសឆាយផ្លូវទៅពេអាអាប្រែថ្លាក់ខ្លាំងហ្នឹងខ្ញុំចង់ដឹងថាគេរបៀបការរស់នៅគេមិនអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមក្នុងមើលវីដេអូនេះហើយសង្ឃឹមថាអ្នកទទួលបានអ្វីបាត់អបអបសារខ្លះខ្លះដែលទទួលពីខ្ញុំបានហើយអ្នកទាំងអស់គ្នាអាច share ជាលក្ខណៈ idea ឬក៏ comment នៅក្នុងវីដេអូនេះដែរសម្រាប់ការកែដំឡើងនឹងបបសាររបស់ខ្ញុំបងដែរសូមអរគុណអ្នកទាំងអស់គ្នា 拜拜。Bye bye.